안고 있죠. องจำนวนประกาศมันโตกันจำนวนการในเตปีสามนาคาในมณฑลประกาศจุนเตอร์กรมดำเนินสายปริญญาสูตรในดาวสะสีองจำนวนสมรัยเป็นเด็กสมรัยตัวมดหรือสมนาสมมาจำหรือปัญหาจำนวนปีหรือตีมวยคือสมเด็จสมรัยหรือสมนาสมภาษาปริญญาเปียปอนนังกาเดลทเวจีเมธีปรึกษาสะสีปีมณฑลบัตรลูกกงสมอนได้เยี่ยมเมตบีกาปิกได้ลูกคือสมพรในปีนี้องค์ยมเรศสำหรับหรือสำนักสมุนภาษาปีนี้ได้มาดักกาปิงานที่ดับผมใบใครมีซาชนามปีพรดับผมมุ้ยเปียปอนหนึ่งท่าลูกกงสมอนเยี่ยมเมตบีเชียดกาปิกได้เอาลูกคือสมพรได้ทรวจเยี่ยมเมตบีปรึกษาสะสัยกาปีนรมเรืองมุนระบบสะสัยปีที่ที่ดับยูผมใบรอยกาสุผมใบปีTCW ผมบุญรอยสามมุ้ยปี TCW ผมบุญรอยผมมุ้ยหนึ่งปี TCW ผมใบรอยดับผมมุ้ยวันต่อปีบันสนับสารนับตัวมอดระบบเพื่อกีกาปีทั้งไงที่ดับบุญใครมีสายชนามปีบอลดับผมมุ้ยอองจิมเร่สมรัยมุ้ยจราจรตำนาระบบสายปริญญาได้บันธนาส้มการเดบังสุดกีเดลเล่ต่อปีสำนักลูกคือสมพรปีสนาธาอ่อยกรมเมตวีกาปิกได้คือสมพรโลกมันเป็นโลกก็คือสมพรก็คือโลกใสอ่อยธาเมตวีกาปิอันตรายเชียดกาปิกได้โลกคือสมพรโลกใสอันตรายกิเสจินเนี่ยต่างสมนุตการสะใสปีทีเดียวอยู่ผมใบรอยการสืบผมใบปีทีเดียวอยู่ผมบุญรอยสามสมุยปีทีเดียวอยู่ผมบุญรอยผมมุยหนึ่งปีทีเดียวอยู่ผมใบรอยดาวผมมุยបីបញ្ជាក់សាជាថ្មីថាមេធាវីគង់សំអនត្រូវគោរពកាតព្វកិច្ចរបស់ខ្លួនក្នុងការរក្សាការសម្ងាត់សម្អាងហេតុនៃអំណាចនេះនឹងចេញនៅពេលសំត្របខាងមុខតែសម្រាប់តមតទី2លើវិធានការការពារតាមវិធាន29នៃវិធានផ្ទៃក្នុងសម្រាប់សាក់សី PTTW 865អង្គជំរះក៏សម្គាល់ថាសាក់សីដែលមានឋានៈនាម PTTW 865ត្រូវបានផ្ដល់នៅវិធានការការពារនៅក្នុងសំណុំរឿង001អនុលោមតាមវិធាន29នៃវិធានផ្ទៃក្នុងឯកសារ E135នៅថ្ងៃទី19ខែមេសាឆ្នាំ2016អង្គភាពគំពីសាក់សីនិងអ្នកជំនាញបានផ្ដល់ជូនមកអង្គជំរះនៅរបាយការណ៍វិតម្លៃពីហានិភ័យដែលបានធ្វើបច្ចុប្បន្នភាពតេតិននឹងសាក់សី PTTW 865នឹងបានផ្ដល់ជាអនុសាសន៍ថាគួរតែមានវិធានការការពារមួយចំនួននៅក្នុងឡុងពេលសាក់សីរួមនេះផ្ដល់ទៅថ្ងៃកម្មបានឃើញលក្ខខណ្ឌតម្រូវនៃវិធាន29នៃវិធានផ្ទៃក្នុងនិងបទបញ្ញត្តិនៃវិធាននៃមាត្រា4នៃសេចក្តីណែនាំអនុវត្តអំពីវិធានការការពារអវតក /03/2007/01អង្គជំរះសម្រាប់បង្កប់ឲ្យមានវិធានការពីដូចខាងក្រោមនេះមួយសម្លេងនិងរូបភាពរបស់សាក់សីមិនត្រូវបញ្ចេញជាសាធារណៈពីព័ត៌មានលម្អិតសម្រាប់ការធ្វើតំណែងតំណងព័ត៌មានគ្រួសាររួមទាំងឈ្មោះសហព័ន្ធនិងកូននិងអាសយដ្ឋាននិងទីកន្លែងធ្វើការមិនត្រូវបញ្ចេញជាសាធារណៈព័ត៌មានទាំង3ព័ត៌មានទាំងអស់ដែលអាចបង្ហាញពីទីតាំងកន្លែងរស់នៅឬធ្វើការត្រូវកុសលុបចេញពីឯកសារសាធារណៈដើម្បីឲ្យមានប្រសិទ្ធភាពដល់វិធានការការពារខាងលើនេះនៅក្នុងអំឡុងពេលផ្ដល់ទៅខិកម្មរបស់សាក់សីរូបនេះអង្គជំរះបង្កប់ឲ្យប្រើបច្ចេកទេសវិជាបំបីបំលែងសំលេងនិងរូបមុខសាក់សីនេះនៅក្នុងការផ្សាយពីកិច្ចនីតិវិធីនៅអំឡុងពេលសាក់សី PTCW 865ផ្ដល់ទៅខិកម្មនៅប្រកបឲ្យប្រព័ន្ធផ្សព្វផ្សាយព័ត៌មានទាំងអស់មិនត្រូវបោះពុំផ្សាយនៅរូបភាពណាមួយឬក៏រូបភាពទាំងឡាយរបស់សាក់សី PTCW 865នេះដោយមិនគិតថារូបភាពទាំងនោះថតនៅពេលណានោះទេក្នុងនោះរួមទាំងវីដេអូឯកសារឬក៏ព័ត៌មានផ្ទាល់ខ្លួនលម្អិតដូចជាអាសយដ្ឋានរស់នៅនិងឈ្មោះសមាជិកគ្រួសាររបស់គាត់សម្អាងហេតុនៃដីសម្រាប់លិខិតអសរនៃត្រីចម្រៃនេះនឹងចេញនៅពេលសំត្របខាងមុខ
បាទជាបន្តទៅនេះអង្គមេផ្ដល់វិការជូនទៅសហប្រញ្ញារងអន្តរជាតិដើម្បីបន្តការតាំងសម្រួលនេះដល់ចំពោះសាក់សីThank you, Mr. President. Good afternoon, Mr. Witness. We were talking about the procedure used for numbering prisoners when you took photographs. And I want to ask you about a change in the number identifications that were used on the prisoners that we see in the photographs. Mr. President, to do that, I'd like to provide another a few pages from the new photograph collection that's been admitted, E394.1. These are pages P0122-37178 and P0122-37666. With your leave, may I provide these to the witness? ខ្ញុំសូមអនុញ្ញាតផ្ដល់ឯកសារនេះជូនទៅដល់សាស្ត្រីលោកសូមលោកប្រធានអនុញ្ញាតបាទអង្គជំរិះអនុញ្ញាតMr. Witness, I'd like to direct your attention in the two pages I've handed you. First to the woman who appears in photograph 178. And Mr. President, with your leave, if we can show these photographs on the screen, I think we have them ready to display on the screen also. Some look at the meta anunyat. If you look at the photograph of the woman in 178, you can see that the number tag she's wearing, which appears to be 26 or 28, there's actually two different numbers that have been hung on her in order to get the number of what prisoner she was that day. And I want to compare that to what you see on the next page, which is the photographs we see that are dated in 1978. And if you look on the next page I handed you, specifically, for example, at photographs 454 and 457, these individuals have full name tags, tags or cards that have their name, their dates, and a number on them. My question to you first is, did the procedure for taking photographs change at some point when you began using these more detailed identification cards? And the reason I ask is it must have taken some time to make these cards before the person could be photographed. So could you explain to us how the procedure changed once these more detailed identification cards were used, and who was it that made these cards, these identification tags? But, ខ្ញុំសូមពន្យល់បន្តិចតកតូននឹងស្ត្រីម្នាក់ដែលមានពាក្យលេខ2លេខ2 2026នេះជួនកាលលេខកាលនោះយើងការបច្ចេកទេសយើងមានការធ្វើជាបន្តមកដូច្នេះបើមិនគាត់ចូលលេខរៀង26ត្រូវតែដាក់លេខ2លេខ2និងលេខ6ហ្នឹងហើយលេខភេរៀង26បាទបន្តទៅទៀតតកតូននឹងរស់ខាងក្រោយនេះដែលបានដាក់ខែឆ្នាំលេខផងក៏នឹងគឺជាតបកិច្ចមួយរបស់ទៅដូចបាទគាត់អត់មានការប្រែប្រួលបាទមានការប្រែប្រួលហើយមានការប្រែប្រួលនេះគឺរៀបចំឲ្យមានខែថ្ងៃនិងលេខជាប់នឹងឈ្មោះតែម្ដងដោយទីមួយស្រួលយើងពាក់ព័ន្ធនៅមើលនៅវត្តរូបនឹងចម្លើយរបស់គាត់បាទនេះគឺជាបញ្ជារបស់ពីសុនសេននឹងទៅដូចតែម្ដងAnd who created these more detailed tags that had the name, the date, and a number on them? Did your unit do that, or did Suu's unit do that for you? Lay ta ang kapiyab ba log da min Suu's ti chi ba thien ng ta men de.
បាទលោកប្រញ្ញានេះគឺការធ្វើនេះអត់មានបុគ្គលណាធ្វើសម្រាប់ខ្លួនឯងបានទេសម័យនោះគឺមានការសម្រេចចិត្តមកពីទាំង3ទី1ទៅដូចទី2ទៅហោទី3ទៅច័ន្ទនេះឲ្យធ្វើព្រោះទៅដូចឲ្យផ្លាស់ប្ដូររហូតYes, perhaps my question may not have been come out right. But who made the detail cards? Who is it that made the cards with the name and the dates on them? Who did that? មានការបច្ឆេទផងចង់ខ្ញុំចង់សួរថាអ្នកណាជាអ្នកធ្វើអាក្តារឬក៏អាផ្លាកដែលមានឈ្មោះមានអីទាំងអស់ហ្នឹងលោកប្រញ្ញានេះខាងពួកខ្ញុំក្រុមជាងថតហ្នឹងអ្នកធ្វើខ្លួនឯងតែម្ដងមានការបុតវិជាពីទៅដូចឲ្យធ្វើតែម្ដងគឺបច្ចេកទេសខ្លួនឯងបាទដើម្បីស្រួលដល់ការធ្វើវត្ថុរូបផងហើយស្រួលវាស្រួលនឹងធ្វើទីកិច្ចការទាំងអស់ and if you could look at the two gentlemen numbers 454 and 457 វិញមើលរូបរបស់ពីអ្នកនេះវិញ and if we could show that on the screen ហើយខ្ញុំសូមអនុញ្ញាតលោកប្រធានបង្ហាញនៅលើអេក្រង់ផងដែរMy question to you about them, were there prisoners sometimes who arrived who you photographed who appeared to have been beaten? If you look at these two photographs, these gentlemen look in the photograph like they've been beaten in the face. Did you have prisoners who arrived who had been beaten? នេះជារឿងពិតមានរូបភាពជាច្រើនដែលខ្ញុំទៅថតមានគេវាយបាទមានគេវាយហើយក៏ហៅមុខហៅមាត់ពីកន្លែងគេដឹកឡានបាទយើងថតមានជាច្រើនបាទមានតែម្ដងមានច្រើន The next subject I wanted to ask you about was children. Were there children who were sent to S21 who your unit photographed? តម្រូវឲ្យថតដែរប៉ុន្តែអង្គការតម្រូវឲ្យថតនេះគឺបើភាកច្រើនតែក្មេងៗដែលមានជាប់ពុះសាលាយកថាកូនអ្នកធំឬក៏កូនរាជការមួយចំនួនដែលពាក់ព័ន្ធក្នុងរបបកម្ពុជាប្រជាធិបតេយ្យហ្នឹងប៉ុន្តែកុមារភាកច្រើនក៏អាចបានថតដែរបាទI'll come back to the issue of whether there were children who were not photographed. Mr. President, with your leave, I'd like to provide a few more photographs to the witness on this subject to identify them. First, there is a group of photos from the 5,000 that had been previously admitted. These photographs all are E3/8639, and then they bear numbers following that. So the first one that I wish to submit is E3/8639.171, .649, .705, .698, And also I'd like to submit to the witness a group of four photos.That's been admitted as E3/8058, that are some mothers with young infants. With your leave, may I provide these to the witness? Dr. Ang Chamri Anunyat. If you could look at these
photographs. First, Mr. Witness, and tell us, do you recognize these as photographs, the first group photographs that were taken of children or teenagers at S21, and the second group photos of mothers who were taken, mothers who were holding or had young infants with them. Can record the mean out cone coming in and die, don't they? And Mr. President, while the witness is reviewing, with your leave, can we display the photographs on the screen? Thank you, Mr. President. Mr. Witness, do you recognize these as photos that were taken at S21? Jam rup thot da rup thot ni da te keu rup thot da thot neu mantee so 21 ni bat luk pre anya khnyom cham ban bat rup phiem mui ni keu chmuh Yisron bat Yisron ni keu kot chea propuan robos lekha neu tombon 25 bat. I wanted to ask you if you could look at the first page of the first mother who's holding a baby. This is E38058. It's picture P00000046. It's a mother. She has the prism number 246 tag. My question, first of all, I wanted to confirm, does the number 246 on her, does that mean that she was the 246th prisoner that was photographed that day? Do I understand correctly? But look, the Yanik here, Rupert Proha, Knong, late Piroi size of Muni, Manita Knong Mutangai. And this woman is holding a young baby. Do you know what happened to the young babies, the young infants, when the mother would be enter S21 and been sent to prison. Chun ka ke bumbai kon cheng yu kon tabai chol mun ko mien ni dang ka dai khom dang pat nei knong kup tu slai. And my last question about children or infants. When children or infants were brought to S21 with their parents or by themselves, were they always photographed and listed? Or how often were children, young infants, photographed and listed in the S21 records? But tam rung pet dai khom ba dang ku doy chi ot ban chom chi chmuh te ba kon khmeing chran na men ta 1 2 3 nang chran chung kal ko ban thot ke nang yo te pi khiet tong os ba yo te samlap chaol pantae doy chom chriep chung khang dam chang man aich eh man aich sol te ba tik na ba. Do you have any estimate, approximation of the number of children who were sent to S21, then taken away and killed, who were not photographed or subject to the registration process? But
ប៉ាន់ប្រមាណចំនួនបានទេខ្ញុំសូមជម្រាបជូនរឿងនេះវិជារឿងអយុធធនណាសម្រាប់ប្រជាជនកម្ពុជានិរងគ្រោះកូនក្មេងដែលខ្ញុំបានឃើញការដឹកឆ្មោតទាំងឡានទាំងឡានដឹកពួកម្ដាយមកហើយគេចាប់កូនមកអស់រុំទៅតែមកពូជពូជក៏មានប្រហែលមិនក្រោម1000អ្នកជាងឬក៏2000ចាស់ណាកូនក្មេងមកតែពួកម្ដាយមកដែរអញ្ចឹងថាការចាប់សម័យនោះគឺគ្មានតែចាប់ម្ដាយពុកហើយគឺគ្មានអត់រួចទេអញ្ចឹងថាទាំងពូជប៉ុន្តែអត់បានថតរូបទេបាទនេះជាការពិតដែលខ្ញុំឃើញបាទជួងកាលអាក្មេងដែលបើកដោះគេមកតាមមកអាក្មេងបើកដោះត្រឹមអាយុ7 8ឆ្នាំគេបលេះយកទៅអស់មានក្រុមឆ្មាំរបស់គេគេអត់ឲ្យចូលនេះជាឃើញជាការពិតច្រើនបាទខ្ញុំឃើញនឹងតបភ្នែកមិនក្រោមពី1000អ្នកទីកុមារគេយកទៅសម្រាប់ក្រោយគុកទួលស្លៃហ្នឹងបាទOne of the last subjects I want to ask you about. Did the prisoners Yes, Mr. President. I was waiting for a question from the prosecution. How the witness would even know what happened to the children. Because there's a lot of evidence that small children were actually sent to KSR.អាចថាមានក្មេងត្រូវបានបញ្ជូនទៅព្រៃសរសំភៃ1កើតប្រទេសគាត់គាត់ធ្វើការទីសមានប៉ុណ្ណោះដូច្នេះយ៉ាងហើយណាស់ក៏ព្រញ្ញាសួរថាតើសាស័យដឹងដល់របៀបណា Because you don't give me enough time. Still have another turn. Your honors, I do object to counsel making representations about what the evidence is. I'm notfamiliar at all with the evidence he's talking about, but I am happy to ask you, how do you know, Mr. Witness, what happened to the young children after they were separated from their parents? But, rung ni, vijay ka pet pe na dai pambai pi chanh pi puk madai hai khmei nu kuu ki yot ta samlap chao tae madong. But tha nai roh ka nai roh tik dai, but roh nai prey so ka doi khnea,ការបញ្ជូនទៅក៏ដូចជាអត់ឃើញក្មេងដែរអញ្ចឹងថាខ្ញុំមិនសន្និដ្ឋាននេះអានេះវាការពិតហ្មងបាទគឺគ្មានទេបាត់បង់ជីវិតទាំងអស់ហ្នឹងAnd the question is how do you know that? Did someone tell you that children were killed? Did one of the guards tell you that? Did you see it yourself? How do you know that the children were killed? ខ្ញុំចង់ដឹងថាលោកធ្វើយ៉ាងណាបានដឹងថាគេសម្លាប់ក្មេងទាំងនោះចោលបាទលោកប្រញ្ញាដែលខ្ញុំឃើញពេលឯគេប្រលេះក្មេងចេញពីពុកម្ដាយគេដឹកទាំងឡានយកទៅបាទយកទៅដឹងយកទៅណាថាយកទៅព្រៃសប៉ុន្តែដល់ពេលសម័យនោះដូចជាអត់ឃើញមានមជ្ឈមណ្ឌលចំកុមារប្រទេសដូចសម័យឥឡូវផងដល់ទៅអត់ដែរឃើញមកកុមារអស់នោះនឹងជាទៅណាបើសិនឋានរបស់ខ្ញុំជាការពិតគឺក្មេងនឹងប្រហែលជាស្លាប់អស់ហើយបាទព្រោះអត់មានកន្លែងចំផងប្រសាស័យយើងរំលឹកម្ដងទៀតទី1គឺសួរអ្វីខ្លឹមសារនៃសំណួរឲ្យចាំបាច់តបទៅនឹងសំណួរដែលឲ្យបញ្ចាំបាច់គ្រប់គ្រាន់តបទៅនឹងសំណួរដែលសួរបានហើយជាវៀងពលិតអត្ថាធិប្បាយផ្សេងលើកលែងតែសំណួរអ្នកសួរឲ្យលោកធ្វើអត្ថាធិប្បាយរៀបរាប់បាទហើយអានេះគឺច្បាស់លាស់បាទហើយបញ្ហាទី2សាក់សៃទៅផ្ដាល់អវ័យដែលដឹងដែលឃើញដែលធ្វើការសង្កេតមិនផ្ដាល់សេចក្តីសន្និដ្ឋានទេការសន្និដ្ឋានគឺជាភារកិច្ចអ្នកជំនាញដូចថាអ្នកជំនាញមិនមែនសាក់សៃទេមិនមែនអ្នកដឹងរឿងមិនមែនអ្នកឃើញមិនមែនអ្នកឮព្រឹត្តិហេតុផ្ទាល់ពាក់ព័ន្ធនឹងសំណួរទេទើបវាធ្វើសន្និដ្ឋានដូច្នេះចម្លើយសន្និដ្ឋានវាស្មើអត់ប្រយោជន៍វាអត់មានចូលនៅក្នុងរឿងដែលអត្តន័យក្នុងការវាយតម្លៃយកមកវាយតម្លៃជាសក្ខីកម្មដើម្បីស្វែងរកការពិតនៅរឿងក្តីទេក្នុងឲ្យតែជាដីសន្តានរបស់សាក់សៃអញ្ចឹងគឺសាក់សៃឆ្លើយតែក្រំរិតណាដែលលោកបានដឹងបានឮបានឃើញដែលច្បាស់លាស់បើឮក៏ឮពីប្រភពណាដែលមានប្រភពច្បាស់លាស់សូមឆ្លើយឲ្យបានច្បាស់លាស់បំពេញខ្លួនទេគឺអាចមានបញ្ហានៃបច្ចេកទេសក្នុងការដំណើរការសមាការវាអាចថយឬក៏វាអត់មានតម្លៃហើយបញ្ហាមួយទៀតលោកមិនគប្បីប្រើពាក្យនៃពាក្យថាយុត្តិធម៌អយុត្តិធម៌ទី
ពាក្យនេះជាពាក្យច្បាប់វាក៏បីទុកអង្គមាសពិចារពិនិត្យពិចារណាភាគីផ្សេងទៀតពាក់ព័ន្ធគេនឹងធ្វើការវិតម្លៃដែលឋានឋានចុងបញ្ចប់ហើយនឹងអង្គមាសនឹងពិនិត្យពិចារណាសម្រាប់បញ្ហានេះពាក្យនេះពាក្យជ្រើមិនពាក្យសាមញ្ញទេយើងនិយាយពាក្យហ្នឹងកាយយុទ្ធធម៌យុទ្ធធម៌វាសាមញ្ញប៉ុន្តែពាក្យនេះគឺជាការបកស្រាយគេបង្កើតថាបានរដ្ឋមួយណាមិនមែនជាធម្មតាទេសូមជួយបន្តទៀតលោកសាប់ញ៉ារងអន្តរជាតិThank you, Mr. President. Let me just follow up on you told council this morning that you went to Praesar to take photographs every week. On any of the occasions that you went to Praesar, did you see young children there? Did you see any schools or daycare centers where young children were kept on your weekly trips to Praesar? I saw young children there. No, but I looked through the night during the Sabbath to Praesar. No.បាទខ្ញុំពិនិត្យនៅលើតំបន់ប្រៃសរកណ្ដឹងក៏ហៅឈ្មោះថាកន្លែងហ៊ុយស្រែបាទហ៊ុយស្រែហ្នឹងកន្លែងហ៊ុយធ្វើស្រែហ្នឹងប៉ុន្តែខ្ញុំបាទធ្វើដំណើរទៅថតរូបយកមកធ្វើវត្តរូបអ្នកដែលមានពាក់ព័ន្ធនឹងនេការយុបាយមួយចំនួនហ្នឹងអត់មានឃើញកុមារសោះដឹងជាទៅណាអស់អានេះជាការពិតដែលខ្ញុំឃើញព្រោះធម្មតាតែយកពីគុកទួលស្លែងទៅគេបញ្ជូនដាក់កន្លែងហៅហ៊ុយស្រែកន្លែងធ្វើស្រែតែម្ដងតែកុមារនោះអត់មានឃើញនឹងដឹងគេយកទៅទុកឯណាអានេះវាជាក់ស្ដែងអញ្ចឹងThank you, Mr. Witness. My last area, or second to last, the prisoners you photographed at S-21, did they include Vietnamese soldiers? Specifically, did you ever photograph Vietnamese soldiers who were still wearing their military uniforms? Rup thot the hien Vietnam da nu pek ai san than chi the hien Vietnam da re teបាទរឿងនេះគឺជារឿងសំខាន់មួយដែរការនោះមានការវាយចូលទៅខាងវៀតណាមវៀតណាមក៏វាយចូលមកកម្ពុជាដូច្នេះគេចាប់ពីព្រំដែនពីស្វាយរៀងពីយើងយរួមព្រំដែនកម្ពុជាទាំងមូលអត់ទៅចាប់បានវៀតណាមមកគេបញ្ជូនមកទួលស្លែងហើយខ្ញុំថតជាច្រើនរូបថតអាចមានជាច្រើនបងបាទគឺពិតប្រាកដគឺទីវៀតណាមអត់មានមកស្លៀកបំពាក់ក៏អាវវៀតណាមអីគឺចាប់សុតពីព្រំដែនតែម្ដងMr. President, with your leave, I'd like to provide the witness at this time with document E3/8063.3, E3/8063.3, which is a collection of photographs of various people for his identification with your leave. អញ្ចឹងមានអនុញ្ញាតAnd while the witness is looking at it, if we may display on the screen, Your Honor, I'd like to display picture P00015 សូមលោកប្រធានអនុញ្ញាតផងដែរបាទអញ្ចឹងមានអនុញ្ញាតCan you look at these photographs, Mr. Witness, and can you tell me whether these are photographs that were taken at S-21 and who are the people that are photographed in these pictures? គឺសម័យនោះមានការវាយបាទខ្ញុំឲ្យត្រង់ទៅខ្ញុំបានចូលទៅវាយដែរប៉ុន្តែមិនចូលទៅវាយទៅថតដូចជានៅក្រុងវីតៃនីងដូចជាអាងយ៉ាងខេមមកជ្រុកទីនេះគឺទីវៀតណាមគឺចាប់មកគឺកងទ័ពខ្មែរក្រហមគឺបញ្ជូនបងបាទកាលនោះគឺតែមកបញ្ជូនពីអាងយ៉ាងមកច្រើនណាបាទចាប់បាននៅភ្នំដិននេះគឺជារូបថតវៀតណាមគឺពិតប្រាកដអត់មានខ្លាំងខ្លាយទេបាទThank you. One last photograph I'd like to ask you about, Mr. Witness, Your Honor, Mr. President. It's
with your leave, I'd like to present to the witness a photograph that appears in E3/2634 at ERN 0065849. With your leave, may I submit this to the witness? And may we also display this on the screen. Mr. Witness, my question is simple. Do you recognize this photograph and, or any of the people who are in this photograph? But look at him, look at ya, root on him, jump, banner, Moropiro, the madam. Nani Kunaka got a baby pin, no jet theatre looking to sliding, eh? How you chimony to move the hoi, how who is dry? Papon got each more on goon, got ye neck at day, no on pip, jets of pram in the two boom, but then at the pinny, turkeys and lap down and pee, but you scotch a banner. Nicot the hoi dick, who is dry, group crown, no room one, pray salt and mool, but. Hai bupon kot ni chi ni kat day nư chet sa pram nư tu chupung ba chum chua chua ba nư thot day anh tiết ri api bia kot. And is this a photograph of their marriage? Did I understand correctly? Api bia robot bu kot ta anh chang men te. Ba chika trâm tư lục đề nha. And who is the person in the background who is standing and appears to be presiding over this event? Do you recognize that person? Or do you remember who it was? And did he conduct the marriage or did someone else conduct the marriage with Sray? But near the chum and good that look near the chum them wrong near carry a peer pin the whole got the car oi the hoin got the car oi but grip a peer pin to slide them. How many comes to be in theatre? But thought thank you very much for your time today, Mr. Witness. សូមអរគុណលោកប្រធានខ្ញុំអស់សំណួរហើយសូមអរគុណលោកប្រធានលោកសិស្សឆៃកំមេធាវីនៅមុខតំណាងដើមនឹងរដ្ឋនេះដើម្បីមានឱកាសតាំងសម្រួលនៃដល់ចំពោះសាក់សីសូមអញ្ជើញសូមគោរពលោកប្រធានលោកសិស្សឆៃកំមេធាវីនៅមុខសូមប្រកាសសិទ្ធជូនលោកអសំសកុងដើម្បីសួរហើយខ្ញុំនឹងអាចសួរបន្តពីលោកសកុងក្នុងរយៈពេលខ្លីសូមលោកប្រធានអនុញ្ញាតបាទអង្គប្រធានអនុញ្ញាតសូមអញ្ជើញលោកមេធាវីសំសកុង សូមគោរពអង្គសាវនាការហើយសូមជម្រាបសួរលោកសាក់សីខ្ញុំមានសំណួរមួយចំនួនសួរលោកសាក់សីតំបងខ្ញុំចង់សួរតកតងទៅនឹងសំភៃ1បាទសំភៃ1ខ្ញុំចង់ដឹងថាតើនរខ្ញុំចង់បញ្ជាក់ថាតើនរណាខ្លះដែលជាអ្នកតើនរណាជាអ្នកចាត់តាំងលោកឲ្យមកធ្វើការនៅសំភៃ1ក្រោយពីលោកមកពីរៀនប្រទេសចិនវិញ បាទ សូម ជម្រាប លោក មេធាវី ទី 1 ឯកឧត្តម សុន សេន បាទ រដ្ឋ មន្ត្រី ក្រសួង ការបរទេស នៃ របប កម្ពុជា ប្រជាធិបតេយ្យ ទី 2 អំណាច អគ្គសេនាធិការ ភ្នំពេញ នៃ កងទ័ព កម្ពុជា ប្រជាធិបតេយ្យ ទី 3 ទៀត បងពីន អំពីន ក
ាត់ជាជំនួយការហើយក៏ជាអតីតកងពល7/3នៅសម័យនោះបាទនៅពេលដែលលោកធ្វើការនៅស21ហ្នឹងតើលោកអាចរៀបរាប់បានទេថានៅទីតាំងស21ហ្នឹងតើមានអគារអីខ្លះហើយឬក៏មានផ្នែកអីខ្លះនៅក្នុងស21ហ្នឹងបាទខ្ញុំសូមជម្រាបលោកមីតាវីបាទតាកតងនៅក្នុងប្រព័ន្ធគេថាប៉ុនរដ្ឋបាលទៅចុះបាទនៅក្នុងគុកទួលស្លែងមានផែជាខ្ញុំចាំបានច្បាស់វាអាចជាង10ក្រុមបាទមានក្រុមតំកល់ឯកសារមានក្រុមសួរចម្លើយស្រាលចម្លើយធ្ងន់ចម្លើយមកជុំមានការអង្គលេខមានការខាងថតរូបមានឆ្នាំការពៀមានរក្សាសន្តិសុខជុំវិញនឹងគឺគិតទៅ10ផ្នែកបាទដែលខ្ញុំអត់ចាំបានប៉ុន្តែនេះរក្សាទុកឯកសារវាខុសគ្នាមួយនេះកត់ត្រាឯកសារមួយរក្សាទុកមួយខាងអង្គលេខជាងថតឆ្នាំការពៀគឺទៅមាន10ផ្នែកនៅក្នុងទួស្លែងហ្នឹងបាទបាទសូមអរគុណមួយទៀតខ្ញុំចង់សួរលោកតកតទៅនឹងរថយន្តនៅពេលដែលគេបញ្ជូនគេដឹកមនុស្សមកពីតើគេដឹកមនុស្សតាមរថយន្តមកទួស្លែងហ្នឹងតើគេដឹករថយន្តទៅរថយន្តម៉ាកអីហើយពណ៌អីរថយន្តហ្នឹងបាទលោកមីតវីបាទសូមជម្រាបផងដែររថយន្តសម័យនោះមាន CMC កាត់សង្កាត់របស់អាមេរិកកាំងរថយន្តប៉ុន្តែនៃរថយន្តដឹកអ្នកទោសចូលមកទួលស្លែងនេះគឺគេកលែងបន្លំលោកមីតវីគេដាក់សញ្ញាពេទ្យបាទអត់ដឹងតើអ្នកទោសទេគេដឹកមកដាក់សញ្ញាពេទ្យប៉ុន្តែមានឡានមួយទៀតឡានពិសេសរបស់អង្គភាពណូសកោណូសកោហ្នឹងហៅថានីសាក្រុងដូច្នេះធម្មតាខ្ញុំឃើញឡានខ្ញុំញាក់សាច់ដាក់ឲ្យឃើញណូសកោមកនីសាក្រុងបើប្រៀបធៀបរងថ្ងៃដូចកងពិសេសបរដ្ឋាភិបាលអញ្ចឹងគេដឹកចូលមកគឺមានសញ្ញាគេកលែងបន្លំទាំងអស់គឺឡានមានឡានតូចឡានគ្រប់គ្រប់គឺមើលទៀតគេដាក់មានសញ្ញាភូមិភាគប្រចាំអ្នកទោសដឹកមកភូមិភាគប្រចាំបើឡានភូមិភាគពីយកគេដាក់មកពីភូមិភាគយកបើឡានបូពាគេដាក់មកបូពាដូច្នេះគេដាក់ផ្លាកឡានស្រែកស្រាច់ហ្មងប៉ុន្តែភាគច្រើនគេធ្វើសញ្ញាពេទ្យអត់ដឹងថាអ្នកទោសតាក់ទងទៅនឹងឡានតើខ្ញុំចង់បញ្ជាក់ពីលោកដែរថាតើឡានហ្នឹងមានពណ៌ឡានដែលដឹកអ្នកទោសមកហ្នឹងមានពណ៌ឡានពណ៌អីហើយឡានហ្នឹងមានម៉ាកអ្វីខ្លះបាទលោកមីទ្វីឡានគឺឡានពណ៌ត្រីអ៊ីឡានពណ៌ទាហានហើយឡានគេដាក់ឃ្លុបអាឃ្លុបយើងឃ្លុបជិតតែម្ដងបាទហើយពណ៌គឺអត់មានពណ៌ក្រៅពីពណ៌ទាហាននឹងទេប៉ុន្តែបើអ្នកដឹកនេះពិសេសមានឡានក្រុងមួយទៀតបាទមានឡានក្រុងបើឡានក្រុងកម្រចូលមកណាបាទឡានក្រុងប៉ុន្តែឡានទាហាន 90% គឺឡានទាហានដឹកយំហ្នឹងឡានតូចឡានតូចឡានពិសេសគេបាទគេថាគេចាប់នៅកំពង់សោមនេះគឺមានឡានតូចគេដឹកយំមកលោកសាក់សៃលោកអាចពិពណ៌នាបានទេនៅពេលដែលគេដឹកមនុស្សមកនៅពេលដែលគេដឹកមនុស្សមកដល់ស21ហ្នឹងហើយនៅពេលដែលអ្នកដែលដឹកមកហ្នឹងត្រូវចុះលើឡានឬក៏គេយកចេញពីឡានតើលោកមានបានឃើញថាតើគេធ្វើអីខ្លះចំពោះពួកគាត់បាទលោកមីតវីដែលខ្ញុំបានឃើញដឹកមកជុងកាលយើងចាប់ពីផ្លាកយើងដាក់អិសរាមទីទូស្លែងមកជុងកាលឡាន420គ្រឿងតម្រៀបគ្នាចឹងមកបាទដល់ជុងកាលការធ្វើទៅលើពួកគាត់នឹងជុងកាលអ្នកទូខ្លះគាត់បានស្រែកជ័យខុសបាទស្រែកជ័យខុសថាជ័យសិតអាក្បត់ជាតិអាក្បត់បដិវត្តអញខំវៃចាក់ពួកអាមេរិកកាំងរំដោះប្រទេសជាតិដែលផុតពីសង្គ្រាមអរព្រៃស្រៃរឿងអីបាត់ចាក់អញដាក់គុកនេះមានសកម្មភាពជាច្រើនប៉ុន្តែដូចជុងកាលគេចង់មកដែរមានខ្ញុំឃើញជុងកាលគាត់ស្រែកជ័យខុសយកម្ដងដូច្នេះខ្ញុំឃើញសកម្មភាពនឹងច្រើនណាស់បាទប៉ុន្តែវាមិនអាចទៅជាទ្រង់ទ្រាយព្រោះដៃគាត់ជាប់ខ្នោះចងមុខគាត់មានសកម្មភាពដូចលោកមីតវិសុអញ្ចឹងគឺមានច្រើនណាស់បាទ
បាទតកតងទៅនឹងសកម្មភាពអ្វីដែលលោកបានឆ្លើយទៅនឹងសំណួររបស់ខ្ញុំមិញហ្នឹងគឺសកម្មភាពរបស់អ្នកដែលគេចាប់មកចុះតកតងទៅនឹងឆ្មាំគុកឬក៏អ្នកដែលធ្វើការនៅស21តែគាត់មានធ្វើសកម្មភាពអីខ្លះនៅពេលដែលអ្នកដែលត្រូវបានគេដឹកមកហ្នឹងទៅពេលដែលចុះលើឡានហ្នឹងបាទលោកមេធាវីខ្ញុំស្គាល់ច្បាស់ណាស់អ្នកនៅក្នុងស21នេះពួកនេះសិតតែរៀនសាន់ដូការ៉ាតេទាំងអស់ហើយខ្ញុំមានរូបភាពនឹងហើយអាគេវៃឲ្យពេលល្ងាចឡើងគាត់នាំនេះរៀនលើផ្ទះថ្មគាត់ហាត់ស៊ីដូហ្វាន់តេដូចនេះអ្នកទោសមួយមួយគឺតត់បាក់បាក់ស្គីមក៏មានដែរយើងថាគាត់រៀនបច្ចេកទេសសាន់ដូការ៉ាតេហើយការរៀនរបស់គាត់នេះគឺគាត់មើលតាមគុណរបស់ជប៉ុនរបស់កូរ៉េរបស់ថៃអញ្ចឹងទៅពេលយកបច្ចេកទេសគឺមកគឺអ្នកទោសសកម្មភាពដែលគាត់មានបញ្ហាគឺពួកនេះគឺខ្លាំងណាស់ក៏មានក្រុមតាហ៊ុយបាទក្រុមតាហ៊ុយនឹងគឺពួកស៊ីឆៅហ្មងបាទអត់បានទេបាទអ្នកទោសកាកម្រើកតែគិបគិបនេះជាការពិតដែលខ្ញុំឃើញសកម្មភាពបោះឆ្នាំគុកនឹងគឺមានការវាយតំចំធាក់ជួងកាលដូចខ្ញុំថាមិញអញ្ចឹងថ្ងៃមួយនោះសូមជម្រាបលោកធានឲ្យដឹងលោកមីថាកាលនោះរោងសហការមួយនឹងចិត្តកន្លែងបាយហ្នឹងនឹងចាក់ទៅកៃហ្នឹងចាក់មីក្រូទៅស្រែកពេញគុកទាំងអស់ស្រែកពេញគុកស្រែកជ័យខុសពេញគុកដូចចឹងគេឲ្យជុំចាក់មីក្រូទៅគាត់ឈឺចាប់ថាអញខំវាយចាក់គាត់អាមេរិកកាំងចងងប់ឬអីមកចាក់អីដាក់គុកសម្រាប់ចោលនឹងវារឿងចានណាបើទៅទូស្លាញ់មានពីច្រើនហើយតែសកម្មភាពមួយទៀតខ្ញុំប្រាប់លោកមីតាវីថាអ្នកទោសដាក់ដីដាក់នឹងទូស្លាញ់នឹងទៅដាក់អ្នកថាល្មមល្មមទេប៉ុន្តែអ្នកធំធំដាក់អាគៀងក្រៅទាំងអស់គេមានគុកពិសេសគេមកទុំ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 មួយសំណួរមួយទៀតពាក់ព័ន្ធទៅនឹងការបញ្ជូនឯកសារតើលោកអាចរៀបរាប់បានទេថានៅមន្ទីរ21ហ្នឹងគឺថាទួលស្លែងហ្នឹងតើការបញ្ជូនឯកសារហ្នឹងតើគាត់បញ្ជូនឯកសារពីទួលស្លែងទៅណាហើយបញ្ជូនទៅណាគេបាទការបញ្ជូនឯកសារនេះខ្ញុំឃើញច្បាស់ហើយច្បាស់ទៀតឯកសារគឺមានសុធីគាត់អ្នកធ្វើឯកសារអ្នកទោះសម្រាប់ប្រមាណអ្នកទោះចូលប្រមាណអានឹងមួយពីរទៀតឯកសារទាំងអស់បញ្ជូនទៅឲ្យទៅដូចតើឈ្មោះណាខ្លះដែលត្រូវសួរចម្លើយស្រាលចម្លើយធ្ងន់ឯកសារទាំងអស់នេះអ្នកសំខាន់គឺបញ្ជូនទៅឲ្យតនឿននិងតប៉ងតនឿនតប៉ងនេះបើប្រៀបធៀបសម័យនេះគាត់ប្រធាននាយសាក្រុងនៅភ្នំពេញតែម្ដងបើស្មាត់យើងយកឧទាហរណ៍ថាសប្ដងថ្ងៃប្រើស្មារតីអង្គរៈនៃហ៊ីមហៀងអញ្ចឹងឧទាហរណ៍ណាប៉ុន្តែការគ្រប់គ្រងឯកសារនេះគឺបញ្ជូនឲ្យពលពតទាំងអស់ខ្ញុំឃើញយកគីបទៅប៉ុន្តែឯកសារណាដែលឃើញសញ្ញាក្រហមមកវិញឬក៏សញ្ញាផ្លែកអ្នកទោសនោះគឺសិលសពទៅសម្រាប់ចោលតែម្ដងនេះជាការពុតឯកសារគឺមានដំណាក់កាលរបស់គាត់ផ្ញើអត់មានផ្ញើទៅតាមអ្នកណាឆ្លៃឆ្វាយបានទេគឺតែអ្នកសំខាន់ណាបានទូឯកសារពីទូផ្សេងទៅបានជាពិសេសសុនសេនអ្នកទទួលផ្ដាល់ក៏មានគាត់មកយកនេះជារឿងពិតលោកមេធាវីនៅក្នុងនៅក្នុងសម័យនោះតើលោកមានធ្លាប់បានថតរូបដែលគេធ្វើមីតីងនៅស្តាតអូឡ িম্প ិកទេបាទលោកមេធាវីខ្ញុំបានថតច្រើនរយពោះដែរបាទនៅធ្វើមីតីងធ្វើមហាសន្និបាតបកធ្វើមហាសន្និបាតកងទ័ពឬក៏ប្រជុំសំខាន់ៗគឺមានថតច្រើននៅស្តាតអូឡ িম্প ិកធ្វើមីតីងបាទបាទសូមអរគុណហើយនៅពេលដែលលោកទៅធ្វើការថតរូបនៅពេលដែលគេធ្វើមីតីងដូចជានៅស្តាតអូឡ িম্প ិកតើនៅក្នុងមីតីងហ្នឹងលោកអាចរៀបរាប់បាននេះថានរណាជាគណៈអធិបតីហើយអ្នកណាជាអ្នកនិយាយហើយគេនិយាយពីអ្វីខ្លះនៅពេលមីតីងហ្នឹងបាទលោកមេធាវីការធ្វើមីតីងហ្នឹងទី1គឺអ៊ំពលពតទី2គឺអ៊ំនុនជាហើយទី3ក៏មានសុនសេនដែរខ្ញុំឃើញភាគច្រើនមានអ៊ំសុនសេនមួយគាត់ទៅធ្វើជាគណៈអធិបតីព្រោះគាត់បញ្ជាការកងទ័ពផងហើយគាត់ជារដ្ឋមន្ត្រីក្រសួងការពារជាតិសម័យហ្នឹងហើយការនិយាយរបស់គាត់ទី1បើអ៊ំពលពតគាត់និយាយឡើងក៏ទី1
ត្រូវតែរក្សាពីបូរណភាពទឹកដីរក្សាពីដែលបានរំដោះថែម17វិសាពីចក្រពលអាមេរិកាំងហើយឲ្យប្រជាជនកម្ពុជាទាំងអស់កសាងកកម្មសម័យពី15ឆ្នាំទៅ20ឆ្នាំនេះនេះជាការស្ដាប់បានហើយសំខាន់បំផុតគឺការពារបូរណភាពទឹកដីទាំងកើតទាំងលិចអានេះគឺជាការពិតហើយឲ្យពង្រឹងនៅគេថាសន្តិសុខជាតិកាលនឹងគឺគាត់យកសន្តិសុខជាតិនៅក្នុងគុកទួលស្លែងជាសន្តិសុខជាតិទី1នៅពលានរៀនហោះនៅខាងតាមេតនោះជាទី2ដូច្នេះគាត់យកចិត្តទុកដាក់ណាស់នៅក្នុងសន្តិសុខទួលស្លែងនេះគាត់ព្រោះគាត់ច្បាស់រឿងបញ្ហាហ្នឹងបងសំណួរចុងក្រោយរបស់ខ្ញុំគឺពាក់ព័ន្ធទៅនឹងតំពាំងថ្មលោកបានឆ្លើយរួចហើយតកតងនឹងលោកទៅថតរូបនៅតំពាំងថ្មលោកថាទៅថតរូបតំពាំងថ្មលោកធ្លាប់ទៅតំពាំងថ្មចំនួន3ដងតើលោកអាចរៀបរាប់បានទេថា3ដងតើនៅឆ្នាំណានៅខែណាដែលលោកទៅលើកទី1ហើយលើកទី2ឆ្នាំណាខែណាលើកទី3ឆ្នាំណាខែណាលើកទី1ខ្ញុំទៅចុងឆ្នាំ76ក្នុងហ្នឹងវាវាធ្លាក់ខ្យល់ដូចរៀងល្ងាចដែរយកខែ12ដែរបាទទី2ទៀតខ្ញុំទៅទី2ខ្ញុំទៅថតកុនបាទបាទថតកុនបើថតកុនហ្នឹងគឺខ្ញុំធ្វើដំណើរថតកុនរហូតតាំងពីកំពង់ធំទៅដល់សៀមរាបទៅដល់អង្គៀងម៉ូតម្ដងទី4ទី3ខ្ញុំទៅហ្នឹងពាក់កណ្ដាលខ្ញុំ78ឆ្នាំ78គឺទៅមើលការលើកទំនប់នឹងហើយបាទទៅលើហើយក៏ថតមកបានចុះទស្សនាបដីហ្នឹងបាទបាទសូមអរគុណហើយសំណួរនេះសំណួរចុងក្រោយរបស់ខ្ញុំដែរខ្ញុំចង់ឲ្យលោកជ្រាបរាប់បានទេថានៅពេលដែលលោកទៅអាងតំពាំងថ្មទាំង3លើកហ្នឹងតើលោកអាចរៀបរាប់ពីស្ថានភាពរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងអាងតំពាំងថ្មតើមានស្ថានភាពបែបមួយដែរបាទខ្ញុំឃើញសកម្មភាពរបស់សហគមន៍អានឹងវាជួនកាលគេឃើញពួកខ្ញុំទៅអីចឹងឃើញថាអ្នកកសែតទៅចុះមិននោះបាទអ្នកកសែតមានតែមួយបងមានកសែតបដិវត្តទោះណាដៃបដិវត្តទៅពីរហ្នឹងឯងដូច្នេះទៅឃើញគេទទួលបាយទទួលទឹកខ្ញុំណាហើយមានគេកាប់ដូងកាប់អីញ៉ាំចឹងទៅក៏មានប្រជាប្រដ្ឋស្អាតទទួលយើងស្អាតស្អាតប៉ុន្តែជាអកបាំងទេខ្ញុំដឹងថាអកបាំងការរៀបចំរបស់សហគមន៍នឹងតំបន់ហ្នឹងទេបាទប៉ុន្តែអាក្រាស់ស្គមស្គៀងដែលប្រជាជនអត់បាយខ្ញុំដឹងថាអត់បាយទៅហើយខ្ញុំដឹងបាទជួនកាលពេលខ្លះខ្សឹបប្រាប់ដល់ពេលខ្ញុំឃើញសកម្មភាពទទួលខ្ញុំមើលទៅដូចជាសកម្មភាពមួយគឺទទួលអង្គការបាទនេះថាខ្ញុំតំណាងអង្គការអញ្ចឹងទៅហើយគាត់ក៏មានអ៊ំសុំសិនទៅដែរបាទសិនថាខ្ពស់ដែរគណៈនវ័នដូចជាអ្នកភូមិភាគរស់ញឹមអញ្ចឹងទៅណាគេទទួលយើងសំរុំណាប៉ុន្តែលក្ខណៈខ្ញុំមើលទៅសកម្មភាពនោះមើលទៅដូចជាល្អប្រសើរបាទប៉ុន្តែវិលត្រឡប់ទៅក្រោយវិញនឹងជាអកម្មអីខ្ញុំមិនដឹងដែរអានោះវាយើងព្រោះកិច្ចការក្នុងប្រទេសទាំងមូលយើងដឹងមកអស់ទេបាទសុំទោសបាទសូមអរគុណលោកសាក់សីលោកធានខ្ញុំអស់សំណួរលោកធានបាទសូមអរគុណលោកធានខ្ញុំមានសំណួរបន្ថែមខ្លីៗទីដើម្បីសួរលោកសាក់សីបាទសូមគ្រប់លោកសាក់សីសូមជំរាបសួរខ្ញុំបាទឈ្មោះពេជ្រអង្គជាមេធាវីជាតិនៅមុខលំនាងដើមបណ្ដងរដ្ឋវិញនេះជាមួយលោកសីម៉ារីគីរ៉ូយើងតំណាងក្រុមរួមនៃដើមបណ្ដងរដ្ឋវិញដែលជាជនរងគ្រោះខ្ញុំចង់សួរបញ្ជាក់បន្ថែមតិចនៅលើបញ្ហាឡានរបស់ដែលលោកបានឃើញហ្នឹងជាពិសេសពាក់ព័ន្ធទៅនឹងឡានរបស់ស21ដែលលោកបានមានប្រសាសន៍ថាពេលខ្លះគឺឡានស21ដឹកអ្នកទោសចូលមកតែម្ដងស21តើលោកអាចបញ្ជាក់ទេឡានហ្នឹងគឺឡានមានលក្ខណៈយ៉ាងម៉េចលោកអាចរៀបរាប់ពីឡានហ្នឹងបានទេឡានរបស់ស21ណាបាទពណ៌ឬក៏ម៉ាកធំតូចបាទសូមអញ្ជើញបាទលោកមេតាវីឡាននៅក្នុងស21នេះខ្ញុំឃើញឡានឡានយើងបានតិកាំងអាតិចតូចហ្នឹងហើយបើម៉ាកអាស៊ីបបាទមាន3គ្រឿងហើយមានអាកាត់សង្កាត់ហ្នឹងមានកាបិន4 5គ្រឿងហើយមានអាឡានឡុងវែហ្នឹងអាហ្នឹងឡានឡុងវែដឹកបាទដឹកអ្នកទោសវាជាសំខាន់សំខាន់ទៅចាប់តាមភូមិភាគគឺប៉ាក្រមហ៊ុយហ្នឹងឯងទៅគេទៅចាប់បាទប៉ុន្តែឡាននៅសេមសេក៏មាន4 5គ្រឿងដែរហើយចំណតឡានហ្នឹងគេដាក់អំរំ
យើងរងថ្ងៃអាឡៃឡានទឹកហ្នឹងបាទមជួរហ្នឹងហើយមជួរឡានទឹកតរោះណោះជាតិសិតទៅកន្លែងបើនិយាយទៅអង្គភាពសំភី1ទាំងអស់សំខាន់សំខាន់ហើយឡានសរុបទៅដែលខ្ញុំដឹងឃើញទាំងអស់មិនក្រោម20គ្រឿងទេទាំងតូចទាំងធំបាទអាធំធំសម្រាប់ដឹកអ្នកទោសចេញចូលហ្នឹងទៅហើយប៉ុន្តែចំណែកមួយទៀតឡានទាំងអស់នេះគឺប្រើប្រាស់តែក្នុងសំភី1តែម្ដងតើឡានទាំងអស់នោះធ្លាប់ដឹកអ្នកទោសចូលមកញឹកញាប់ដែរឬទេបាទឡានដែលខ្ញុំឃើញដឹកមកចង់រងថ្ងៃដែរចេះស្ទើងរងថ្ងៃប៉ុន្តែតិចនឹងច្រើនតែឡានឡុងវេអាដាក់4 5នាក់ហ្នឹងបាទជួងកាលឃើញយកឡានជីបមកម៉ាក់មួយប៉ុន្តែពេលយប់បាទបើជួងកាលដឹកច្រើនចឹងមកដូចជាដឹកទៅពីវិលានកំពង់ឆ្នាំងក៏មានដឹកពីតំបន់ដូចលោកសួរមិញនឹងទាំងថ្មតំបន់5ហ្នឹងគឺតំបន់5ដឹកមកច្រើនជាងគេដែលខ្ញុំឃើញមកបាទសូមអរគុណចឹងខ្ញុំចង់ចូលទៅចំណុចមួយទៀតនៅសំ21ដដែលអំពីបញ្ហាពេទ្យថាតើនៅសំ21ហ្នឹងមានពេទ្យព្យាបាលដែរឬទេហើយបើព្យាបាលគាត់ព្យាបាលអ្នកណាខ្លះបុគ្គលិករបស់សំ21តើអ្នកទោសគាត់ព្យាបាលដែរឬទេបាទបើជាផ្នែកពេទ្យវិញខ្ញុំស្គាល់ច្បាស់ណាបាទឈ្មោះហងប៉ោបាទឈ្មោះហងប៉ោគឺគាត់ជាពេទ្យមើលការគាត់ត្រូវអ្នកទោសនឹងផងហើយគាត់មើលការគាត់ត្រូវបុគ្គលិកនឹងផងប៉ុន្តែជាអកុសលរបស់គាត់គឺទៅដូចវិជ្ជាវាយចោលដែរបាទគឺចោលតែគាត់សេអាគាត់ស្លាប់ហើយបាទបាទឈ្មោះប៉ោតើពេទ្យនោះគាត់មានជំនួយការពេទ្យដែលជួយគាត់ដែរទេឧបមាថាកិច្ចការផ្សេងផ្សេងចែកឆ្នាំអីជាដើមតើមានគាត់មានជំនួយការពេទ្យដែរទេបាទខ្ញុំឃើញពេទ្យនៅក្នុងសំ21ហ្នឹងដូចជាអត់មានកលាភាពទល់ចាក់ភាពទេបាទមានតែម្នាក់គាត់ខ្ញុំឃើញមោះប៉ោដូចថាគេយកវាយចោលហ្នឹងប៉ុន្តែដូចជាអ្នកជំងឺជំនួយការក៏អត់មានទេប៉ុន្តែពេទ្យអ្នកទោសពេទ្យអញ្ជើញអ្នកទោសថាអ្នកបុគ្គលិកសំ21ឈឺហ្នឹងគឺមានអង្គភាពរបស់គេមួយថាពេទ្យមាននៅពោ98ពោ98ហ្នឹងគេដាក់សម្រាប់ដាក់កងតោអគ្គស្នងការនិងមន្ទីរជុំវិញហ្នឹងឯងបាទមានពេទ្យខុសគ្នាបងអញ្ជើញការអត់គាត់មានតែឯងទេទួស្លែងខ្ញុំអត់គ្មានពេទ្យផងឃើញមោះប៉ោហ្នឹងមួយបាទអត់ស្គាល់តកូលគាត់អញ្ចឹងនៅពេលដែលអ្នកជំងឺឈឺឬក៏ថាអ្នកជាប់ទោសអ្នកទោសគាត់ឈឺថាតើមានអ្នកណាគេផ្សេងទៀតដើរចែកឆ្នាំទៅអ្នកទោសដែរឬទេឬមួយក៏ពេទ្យនឹងជាម្នាក់ឯងជាអ្នកធ្វើការងារទាំងអស់នឹងចំពោះអ្នកទោសតច្រើនហ្នឹងបាទដែលខ្ញុំជាជាងថតរូបនៅគុកទូស្លែងដែលខ្ញុំប្រិតមើលឃើញទៅអ្នកទោសបាទអ្នកទោសទៅជាប់ហ្នឹងការព្យាបាលខ្ញុំថាឲ្យសេរីតែម្ដងទៅវាដូចថាអ្នកទោសដូចស្លាប់ទៅហើយខ្ញុំអត់ឃើញផងតិចណាប៉ុន្តែពេលដែលការមានវ័យដំច្រំធាក់ពីឆ្មាំគុកសួរចម្លើយទៅគាត់មានការយកទៅវិធាគ្នាវាយធ្ងន់ចឹងទៅយកមានលោកប៉ោនឹងឯងក៏តែគាត់ទៅព្យាបាលអីចឹងទៅប៉ិន 90% ស្ទើរ 100% គ្មានទេបាទនិយាយអត់គាត់ទៅមើលលក្ខណៈមើលនឹងសម័យនោះដូចអត់មានឆ្នាំអីផងបាទអរគុណច្រើនចំពោះការពន្យល់ពីបញ្ហានេះខ្ញុំចង់សួរចំណុចមួយទៀតដែលបន្តពីសហវិញ្ញាដែលគាត់សួរចំណុចចុងក្រោយគេអំពីការរៀបការដែលលោកបានមានប្រសាសន៍បំបញ្ញមិញតំណាងសហប្រាជ្ញាបានបង្ហាញរូបថតមួយជូនលោកហើយអំពីការរៀបការរបស់ហ៊ុយស្រែហើយនៅក្នុងឯកសាររបស់លោកដែលលោកបានចែកនៅព្រឹកមិញនេះគឺមានទំព័រ32នៅក្នុងនោះគឺមានកម្មវិធីហូបជួបជុំគ្នាថាតើនៅក្នុងនេះខ្ញុំឃើញសរសេរថាជាកម្មវិធីសម្រាប់គូស្វាមីភរិយាថ្មីខ្ញុំចង់សួរថាតើនេះជាកម្មវិធីតែមួយឬក៏ជាកម្មវិធីរៀបការផ្សេងគ្នា
បាទអឺការទទួលទានអាហារនេះគឺនៅផ្ទះតែដូចតែម្ដងនៅថ្ងៃរៀបអាពាហ៍ពិពាហ៍ហ៊ុយស្រែនេះបាទរៀបអាពាហ៍ពិពាហ៍ហ៊ុយស្រែហ្នឹងបាទនឹងរូបភាពហ្នឹងហើយបាទនេះទីទៅហុយអង្គុយចុងនេះបាទនឹងឯរូបភាពហ្នឹងនេះមានទៅដូចឈោកដើរកលឹងមើលហ្នឹងហើយមានមិត្តភ័ក្ដិខ្ញុំសងថតខ្ញុំថតផ្ទុកគ្នានៅមានថតជាជាងថតផ្ទុកខ្ញុំថតពីកាយគេថតពីលិចនេះជាការពិតហើយបងនេះជប់លៀងថ្ងៃរៀបអាពាហ៍ទៅហុយស្រែហ្នឹងឯងបាទអរគុណច្រើនខ្ញុំចង់សួរលោកតើលោកស្គាល់គូស្វាមីភរិយាដែលរៀបការនៅថ្ងៃនោះដែរទេបាទខ្ញុំស្គាល់ច្បាស់បងស្រីហ៊ូកឿនបាទបងកឿនហ្នឹងគឺពីដើមមកគាត់ជាកងតពវិរៈសណាតូចខាងនេះជាដល់ពេលក្រោយមកអង្គការបានចាត់តាំងគាត់មកនៅកាត់ដេ75នៅទួលជពូងហ្នឹងក្រោយមកគាត់បានការជាមួយបងហ៊ុយហ្នឹងឯងបាទឈ្មោះកឿនប៉ុន្តែអ្នកទាំងអស់ទៀតច្រើនខ្ញុំអត់ស្គាល់ទេបងខ្ញុំស្គាល់តែកឿននឹងមួយដែលជួបអាពាហ៍ពិពាហ៍មួយទៅហ៊ុយហ្នឹងហើយហ៊ុយស្រែហ្នឹងបាទអរគុណអ្នកដែលលោកស្គាល់អំបញ្ញមិញថាតើពួកគាត់ទាំងពីរអ្នកហ្នឹងពីមុនគាត់ធ្លាប់ស្គាល់គ្នាដែរទេមុនពេលការបាទលោកមេធាវីខ្ញុំទទួលស្គាល់តែគាត់ស្គាល់ប្រពន្ធបង្គឿននេះគាត់នៅក្នុងកងតបនារីក្នុងកងពល703គាត់នឹងរក្សាធំ09ប៉ុន្តែតហុយនេះនៅក្នុងកងពល703គ្នាការវិសិទ្ធសង្គ្រាមណាដល់ពេលក្រោយមកគឺអង្គការបានគូកងគ្នាទៅបាទទៅជាបើខ្ញុំអត់ដឹងប្រវត្តិហុយស្ដែងនៃណាទេប៉ុន្តែដល់ពេលមានធ្វើការនឹងទួឆ្លៃនឹងគាត់មានរឿងទៀតចេះបាទមានរឿងទូតគីយកគាត់ទៅចោលបាទអរគុណខ្ញុំចង់សួរលោកឲ្យបញ្ជាក់ថាតើទាំងករណីគូស្វាមីហ៊ុយស្រែទាំងករណីអ្នកផ្សេងផ្សេងទៀតដែលជាគូស្វាមីភរិយាហ្នឹងតើពួកគាត់ហ្នឹងដែលគេអង្គការលោកមានសាសន៍មិញមិញថាគេរៀបចំរៀបការជូនហ្នឹងថាតើពួកគាត់រៀបការដោយស្ម័គ្រចិត្តអត់ទេពួកគាត់គាត់ស្ម័គ្រចិត្តដោយការស្រឡាញ់គ្នាដែរទេលោកអាចដឹងពីបញ្ហាហ្នឹងដែរទេបាទខ្ញុំបានជួបបង្គឿននៅឡែងកាដេ75គាត់អត់សុវ័យចិត្តដែរទេប៉ុន្តែការនោះគឺអង្គការចាត់តាំងឲ្យយកគឺយកមិនយកវាយចោលហ្នឹងប៉ុន្តែធ្វើម៉េចអាពាហ៍ពិពាហ៍ដោយការបង្ខំដូចថាអត់ការស្រឡាញ់ប៉ុន្តែធ្វើម៉េចរបបហ្នឹងបើលោកមីទ្រីដឹងហ្នឹងសម័យនោះគឺមានណាអាចប្រកែកបានទេលោកសាក់ស្័យយើងរំលឹកម្ដងទៀតលោកសាក់ស្័យឆ្លើយគួរតែឆ្លើយអ្វីដែលលោកដឹងច្បាស់លោកមិនដឹងមិនច្បាស់មិនអាចលើកឡើងលោកឆ្លើយៀបសន្តិឋានទេរបៀបការយល់ឃើញផ្ទាល់ខ្លួននៅនឹងគេហៅថាការសន្តិឋានអត់អ្វីដែលលោកដឹងច្បាស់គឺលោកដឹងច្បាស់ព្រោះដឹងដោយការសំអាងហេតុមូលហេតុនៃការដឹងនឹងច្បាស់លាស់ណាស់ណែឧទាហរណ៍ថាគាត់ទៅធ្វើការនៅក្នុងកងពល113ជាមួយគ្នាកងពល113វាមិនដឹងមានប្រមាណ10000នាក់ហើយវាមានមូលហេតុអីគាត់បានស្គាល់វាមិនមែនគាត់ទៅធ្វើការនៅក្នុងអង្គកងពល113សន្តិដ្ឋានថាស្គាល់គ្នាទេតែស្គាល់បែបនេះគេថាស្គាល់ដោយការសន្តិដ្ឋានហើយមិនដឹងថាបើសិនជាយើងទៅលើមានដឹងថាគាត់ធ្លាប់ប្រស្រ័យតាក់ទងគ្នាទបអីអាហ្នឹងបានវាច្បាស់លាស់ហើយយ៉ាងណាមិញគឺចុងក្រោយនេះគឺដូចគ្នាសូមឲ្យលោកចង់ការគិតការរំលឹករបស់យើងឲ្យបានច្បាស់លាស់ពីព្រោះដើម្បីប្រយោជន៍យុត្តិធម៌ក្នុងការស្វែងរកការពិតរួមវិភាគគ្នាក្នុងការស្វែងរកការពិតទីមួយទីពីរលោកចាំច្បាស់ថាសក្ខីកម្មរបស់លោកគឺគេនឹងយកទៅគូកងជាមួយនឹងសក្ខីកម្មសក្ស័យដតីទៀតដែលមានចំនួនច្រើនដែលនៅអញ្ញវេសនឹងក៏ហៅមកផ្ដល់ទៅសក្ខីកម្មអញ្ចឹងគូកងប្រៀបធៀបគ្នាដោយអ្វីដែលគេភាគីបានយកកំណត់ហេតុដល់សក្ខីកម្មសក្ស័យដតីទៀតមកសួរជាផ្នែកធាមូលដ្ឋានក្នុងការតាំងសំណួរសួរបញ្ជាក់លើរូបលោកក៏ឡងមកហើយអញ្ចឹងសូមលោកនិយាយកម្រិតត្រឹមតែយល់ដឹងបានហើយបើថាបង្ខំហ្នឹងគឺថាវាមានមូលហេតុវាមានស្ថានមានស្អីដែលថាបង្ខំដែលលោកដឹងច្បាស់អានេះតើតែលោកក៏ដឹងច្បាស់ឬច្បាស់អាហ្នឹងសូមឆ្លើយជាវាងឆ្លើយស្មានដែលឆ្លើយធ្វើជាសន្និដ្ឋានដោយផ្ទាល់ខ្លួនតែទីនេះក៏អត់និយាយពីបញ្ហាស្មានទេបាទបើពាក្យប៉ាន់ប្រមាណគេប្រើបើស្មានមិនឲ្យនិយាយទេបាទមិនឲ្យឆ្លើយតបទេមិនឲ្យសួរទេបាទលោកសាក់សីអំបញ្ញមិញលោកមានប្រសាសន៍ថាលោកបានជួបបងគឿនហើយបងគឿនបាននិយាយថាគាត់អត់សប្បាយចិត្តនឹងការរៀបការនឹងទេ
អញ្ចឹងមែនទេអាចបញ្ជាក់ឡើងវិញបានទេនេះវាជារឿងពិតមួយបាទខ្ញុំបាទព្រោះពីទួស្លែងទៅកន្លែងកាដេជិតតាមទូចពងជិតបកោជិតសន្ទុចិនហ្នឹងខ្ញុំបាទជិះកង់រងថ្ងៃតាមហ្នឹងបាទដែលជិះកង់ទៅរីសរទៅអីហ្នឹងបាទទៅកាត់តាមសិមជ័យហ្នឹងដល់អញ្ចឹងទៅការរៀបការហ្នឹងថ្ងៃហ្នឹងគឺយកកាដេជិត5ទាំងអស់មករៀបការក៏ប៉ុន្តែយើងសម្លឹងមើលតែពេលខ្ញុំថតរូបទៅគាត់អោនមុខដូចជាគាត់មិនសប្បាយចិត្តសោះប៉ុន្តែអានេះជាគិតរបស់ខ្ញុំមិនបានន័យថាការស្គាល់របស់គាត់ខ្ញុំស្គាល់ច្បាស់គាត់នៅអង្គភាពកាត់ដេក75ហ្នឹងតាំងពីថ្ងៃទីប្រមាណមកដូចខ្ញុំដឹងថារៀបចំចុងឆ្នាំ76ហ្នឹងគាត់រៀបកាត់ដេហ្នឹងឯងដូច្នេះការរៀបការមានរៀបការនៅគូហ្នឹងទេបងច្រើននេះបងច្រើនបាទច្រើនដូចជាកណ្ដុដូចជា40គូបាទហើយមានទាំងតហោផងតហោយើងអនុប្រធានគុំទួស្រ័យហ្នឹងបាទប្រពន្ធគាត់ក៏នៅកាត់ដេក75ដែរបាទអរគុណលោកអាចបញ្ជាក់ថែមទៀតបានទេលោកមានស្គាល់គូស្វាមីភរិយាផ្សេងទៀតទេដែលគាត់ធ្លាប់ស្គាល់គ្នាពីមុនមកមកតងបាទតនខ្ញុំសូមជម្រាបជូនថាការស្គាល់របស់ខ្ញុំស្គាល់ពីគូទេបាទគូទី1ហ៊ុយស្រែស្គាល់ទី2ហ៊ុយអនុគុកហ្នឹងឯងបាទតែពីរហ្នឹងដែលខ្ញុំស្គាល់បាទប្រក្រាមហ្នឹងទៀតប៉ុន្តែដឹងថាអ្នកមករៀបអាពាហ៍ពិពាហ៍ហ្នឹងនៅកាត់ដេក75ហើយប៉ុន្តែខ្ញុំអត់ស្គាល់ឈ្មោះខ្ញុំស្គាល់តាបង្គឿននិងប្រពន្ធតហោនឹងមួយតពីរគាត់បាទការចំណោ40គូហ្នឹងបាទអរគុណអ្នកគូទី2ដែលជាអនុប្រធានគុកដែលលោកមានប្រសាសន៍អំបញ្ញមិញខ្ញុំចង់សួរបញ្ជាក់អំពីការស្ម័គ្រចិត្តរបស់គាត់វិញថែមទៀតថាតើគាត់រៀបការជាមួយគ្នានឹងគាត់ដោយគាត់ស្រឡាញ់គ្នាឬក៏ថាស្ម័គ្រចិត្តនៅក្នុងការរៀបការដោយចិត្តនឹងចិត្តដែរទេបាទដូចជាខ្ញុំពិនិត្យមើលឃើញដូចជាការរៀបអពាហ៍ពិពាហ៍ទូស្លាយនឹងដូចជាអត់មានការបង្ខំមានផិតខំគឺតម្រូវអង្គការឲ្យយកនេះតែម្ដងឲ្យការតែម្ដងដូចអត់មានប្រកាសបង្ខំអីផងប៉ុន្តែអ្នកទាំងអស់ព្រមនេះជាសិទ្ធិរបស់ពួកគាត់ប៉ុន្តែវាជាតបតិចអង្គការចតាំងបាទអានេះវាអស់ទៅបងប្អូនដូចជាមិនពេញឆ្ងាយប្រហែលនេះបាទចុះលោកមានបានដឹងថាមានគូណាដែលត្រូវបានអង្គការនៅទូស្លាយស្នើឲ្យការហើយគាត់បានបដិសេធទេខ្ញុំឃើញសកម្មភាពក្នុងដូចអត់បាទដូចអត់មានបដិសេធអត់មានស្អីទាំងអស់គឺវាដូចថាខាងដើមនេះបកតក្រោយនេះថាគឺអង្គការចាត់តាំងហ្មងគឺគ្មានប្រៃព្រួលទេអត់ហើយនេះធ្វើការទូស្លែងខ្ញុំឃើញការប្រហែលជា30គូដែរចាស់ហ្នឹងបាទអត់ពេលទេណាបាទឥឡូវនេះដល់ពេលសម្រាប់ហើយឲ្យប្រកាសសម្រាប់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្ដែងការមន្ត្រីរដ្ឋបាលរដ្ឋការរួមរស់ផ្ដល់កន្លែងសម្រាប់នៅបន្ទប់រងចាំនិមិត្តសាស្ត្រីដល់សាស្ត្រីរូបនេះនៅក្នុងរងពេលឈប់សម្រាប់និងឲ្យជួយគាត់មកកាន់កន្លែងផ្ដល់សេវាកម្មក្នុងបន្ទប់សម្ដែងការនេះវិញនៅវេលាម៉ោង3សម្រាប់ចុះសូមអញ្ជើញក្រោកចូល